السلام عليكم ورحمة الله وبركاته هتان تان اسلام تو بيه كون لو هرمان سبق بق عمال عمال تي تو بيه نت سبق هم ديت قيا نبي محمد صلى الله عليه وسلم سبتا لا إنما الأعمال بالنيات من أن يلا سبق بق عمال عمال تو بيه نن سبق هم بو نيت جون كال عمال تينن គីក៏ប៉ុន្តែដោយសារពួកនាតឯនឹងគឺងៈវេហុបះណាលោទុយនវើជួនកាលអមលទេនឹងលោក៏ប៉ុន្តែដោយសារពួកនាតឯនឹងគឺញុញៈវៃអមលទេនឹងហុបះឡាតិវើតេប៉ាំងអ៊ីបនុលមូបារ៉ាក់រ៉ហ៊ីមហ៊ុលឡោះក៏ហំនិយាយដែររបបអមលនសាហីរិនទុកេសិរូហូអានីយ៉ាវរបបអមលនគីធីរិនទុសាហីរូហូអានីយ៉ាមណាញ់លេជូនកាលអមលនគឺញុតកៃមែនក៏ប៉ុន្តែដោយសារពួកនិតគឺយុញ្ញៈព្រះអមលទៅនឹងហូបះឡាលូតែនយោនន្ងៃជួនកាលអមលព្រៃនន្លោក៏ប៉ុន្តែស្ពប់អង្គពូនៀតព្រៃគឺញញៈព្រះអមលព្រៃនន្ជឹងចិត្តខេកយានព្រៃតំពីកោគឺព្រៃតេអ៊ីខ្លាសងអល់ឡោះស៊ុបហានហូវតាឡាទីតឡាំអមលព្រៃកយោអល់ឡោះស៊ុបហានហូវតាឡាព្រៃប៉ះឡាហងពុអ៊ីខ្លាសថ្ងៃហងកម្រិតអ៊ីខ្លាសថ្ងៃឥឡូវគឺអល់ឡោះស៊ុបហានហូវតាអាឡាប្រៃប៉ះណាដែលនឹងទៅវ៉ាសលឡោះអាឡានប៊ីណាមូហាំម៉ាត់